អូខេអញ្ចឹងគឺថ្ងៃនេះគឺយើងនឹងសិក្សាអំពីរបៀបបង្កើតគណនី Gmail អញ្ចឹងគឺកុំឲ្យខាត់ពេលវេលារបស់អ្នកទាំងអស់គ្នាយូរសូមតាមដានទាំងអស់គ្នាទី1គឺអ្នកទាំងអស់គ្នាចូលទៅកាន់ Google ហើយអ្នកទាំងអស់គ្នាវាយពាក្យថា create@gmail.com ហើយអ្នកទាំងអស់គ្នាធ្វើការ enter នេះ create@gmail.com ហ្នឹង enter អូខេបន្តមកទៀតអ្នកទាំងអស់គ្នានឹងឃើញកន្លែងនេះគឺ Google Support អញ្ចឹងយកមើលមកនេះអានេះ sign in ទេអញ្ចឹងយើងត្រូវមើលពាក្យថា create អញ្ចឹងមាន create ដែរនេះយកពាក្យថា Google Account នេះក៏បានដែរអឺអានេះគឺ create@gmail.com have អានេះគឺ have ទេអញ្ចឹងអានេះគឺ create@account have អានេះ sign free អញ្ចឹងយកពាក្យ create រមើលពាក្យ create អត់ឃើញយើងយកពាក្យថា Google account នេះក៏បានដែរបញ្ហាដោយសារតែកន្លែងនេះគឺតម្រូវឲ្យយើងដាក់លេខទូរស័ព្ទចឹងឥឡូវខ្ញុំចូលតាមហ្នឹងខ្ញុំឲ្យមានភាពរញ៉េរញ៉ៃអញ្ចឹងដោយសារតែនេះយើងចូលទៅ Gmail តែម្ដងខ្ញុំវាយ Gmail ចឹងមកអញ្ចឹងកន្លែងនេះវាយពាក្យថា Gmail ណាវាយ Gmail ចឹង Enter អញ្ចឹងវានឹងឡូនចូលខាងក្នុងនេះអញ្ចឹងពេលដែលឡូនចូលហើយអ្នកទាំងអស់គ្នាគ្រាន់តែចុចចំកន្លែង profile account របស់យើងនេះហើយអ្នកទាំងអស់គ្នាយកពាក្យថា add account អញ្ចឹងនៅពេលដែល add account នេះដោយសារតែយើងមាន account អញ្ចឹងយើងអាចវាយបញ្ចូលតែបើមិនជាយើងអត់មានទេអ្នកទាំងអស់គ្នាយកពាក្យថា create account ហើយយកពាក្យថា for myself អញ្ចឹងវានឹងចាប់ផ្ដើមចេញផ្ទាំងនេះមកហ៎អញ្ចឹងនៅពេលដែលចេញផ្ទាំងមកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវវាយឈ្មោះរបស់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំដាក់ឈ្មោះថាម៉ាដាក់ឈ្មោះលីសលីសចឹងមកលីសលីសអូខេអញ្ចឹងគឺបន្តមកកន្លែងនេះខ្ញុំដាក់ថាលីសលីសនេះអូខេបន្តមកទៀតគឺ password ណា passwordចឹង password យើងដាក់ឲ្យ strong ទៅចឹងខ្ញុំដាក់ថាចឹងលើកន្លែងនេះយើងដាក់ចឹងដែរមកអូខេចឹងគឺយើងបំពេញ information កន្លែងនេះចប់ហើយសុំចុចយកពីថា next បាទអញ្ចឹងវាសារតែប្រហែលជាខ្ញុំវាយ password អត់ត្រូវអត់ដូចគ្នាណាកន្លែងហ្នឹងគេតម្រូវយើងវាយ password ឲ្យដូចគ្នាហើយសូមចុចយកពីតា next បាទដោយសារតែឈ្មោះនេះគឺមានម្ដងហើយចឹងខ្ញុំដាក់តាម108យោអូខេអញ្ចឹងគឺបន្តមកទៀតយើងចុច next ទៀតមកអត់ឲ្យចឹងកន្លែងនេះខ្ញុំដាក់ថាម៉ាលីសចឹងទៅកន្លែងនេះខ្ញុំដាក់ថាម៉ាលីសហើយ password អូខេចឹងគឺបន្តមកសង្ឃឹមថាបានចឹងខ្ញុំចុច next
ខេឈ្មោះខ្លះនេះវាតម្រូវឲ្យយើងដាក់អីទៀតហើយខ្ញុំដាក់ទៅដាក់លេខព្រោះទៅឈ្មោះខ្លះនេះគឺមានគេប្រើហើយអញ្ចឹងវាតម្រូវយើងដាក់ហ្នឹងណាunder taken ចឹងត្រូវបានគេប្រើហើយយើងដាក់068ម្ដងទៅនេះទៀតហើយទៅចឹងយើងដាក់2019នេះអូខេទៅ let's go អូខេអញ្ចឹងគឺកន្លែងនេះវា verify ដើម្បី secure account របស់យើងអញ្ចឹងវាតម្រូវយើងវាលេខកូដបញ្ចូលឥឡូវខ្ញុំសុំ stop កន្លែងនេះតិចកុំឲ្យខាត់ពេលវេលារបស់អ្នកទាំងអស់គ្នាអញ្ចឹងដោយសារតែកន្លែងមិញហ្នឹងខ្ញុំបានបំពេញហើយវាផ្ញើលេខកូដមកឲ្យហើយហើយអញ្ចឹងខ្ញុំបានទៅពេញហើយតែខ្ញុំអត់ឲ្យឃើញលេខទូរស័ព្ទរបស់ខ្ញុំទេតែមកទៀតគឺខ្ញុំដាក់ថ្ងៃខែកន្លែងនេះខ្ញុំដាក់ថ្ងៃខែឆ្នាំកំណើតទៅណាហើយតោះមកខ្ញុំដាក់ភេទហើយខ្ញុំចុចនិចអញ្ចឹងខ្ញុំចុចនិចទៅការស្រាច់ណាអញ្ចឹងវាលូតទាំងនេះមកអញ្ចឹងយើងមិនចាំបាច់ចូលទៅ get more from your phone អីទេ skip តែម្ដងទៅហើយកន្លែងនេះយើងចុចទាំងមកឲ្យឃើញតុង I agree ហើយចុចយកថា I agreeចាំវានឹងចូលទៅខាងក្នុងតែម្ដងទីទៀតវាលោតបង្ហាញផ្ទាំងមួយមកហើយបាទនេះចាំវាលោតចូលទៅកាន់គណនីរបស់យើងហើយអូខេអញ្ចឹងគឺនេះគឺរបៀបបង្កើតគណនី email ឬក៏វាហៅថាគណនី gmail ណាអូខេអញ្ចឹងគឺក្នុងវីដេអូមួយនេះគឺសន្មតថាចប់ត្រឹមប៉ុណ្ណឹងហើយបើសិនជាមានកំហុសត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសព្រោះរិសាតែនេះគឺជាការអនុវត្តភ្លាមភ្លាមព្រោះយើងមិនបានត្រៀមទុកមុនទេអូខេអញ្ចឹងគឺអរគុណសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនអរគុណសម្រាប់ការចុច Subscribe ទៅលើ Channel របស់យើងខ្ញុំអរគុណសบายមើលអរគុណ